ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើមុខម្ហូបជប៉ុនមួយមុខទៀតហើយគឺវិធីធ្វើល្ពៅស្ងោរជាមួយស្ដេចសារាយសមុទ្រជប៉ុនចាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំរួមមានល្ពៅជប៉ុន251ក្រាមស្ដេចសារាយសមុទ្រជប៉ុនខំបឺបន្តិចបន្តួចតៅហ៊ូចៀនឆ្អិនស្រាប់179ក្រាមទឹកស្អាតសម្រាប់លាងបន្លែត្រាំសារាយសមុទ្រនិងសម្រាប់ស្ងោរល្ពៅចាក្នុងនោះមានទឹកស៊ីអ៊ីវដែរ1ស្លាបព្រាបាយមីរីន1ស្លាបព្រាបាយកន្លះស្ករ1ស្លាបព្រាកាហ្វេម្សៅស៊ុបត្រីជប៉ុនឈ្មោះហុងដាស៊ី1ស្លាបព្រាកាហ្វេចាជាដំបងគឺនាងខ្ញុំចាត្រាំស្ដេចសារាយសមុទ្រជប៉ុនណាឈ្មោះខំបឺចាខំបឺហ្នឹងគឺពេញនិយមនៅប្រទេសជប៉ុនចាវាគេចិត្តវាស្ដើងឲ្យហាលស្ងួតហើយតាមពិតសារាយសមុទ្រហ្នឹងប្រទេសវាធំណាបងប្អូននិយាយទៅបងប្អូនចង់ដាក់ប្រមាណក៏បានដែរប៉ុន្តែវានឹងរីកធំអាហ្នឹងណាចាត្រាំវាទៅយើងលាងវាចោលមកទឹកបានហើយកុំលាងច្រើនពេកនាំអស់ជាតិណាព្រោះសារាយហ្នឹងវាមានជាតិឆ្ងាញ់ចាលាងវាមកទឹកហើយត្រាំវាភ្លាមចាត្រាំជាមួយទឹកត្រជាក់ធម្មតាហ្នឹងត្រាំវា15ទៅ20នាទីអីចោលទៅឲ្យវារីចានេះជាកញ្ចប់ដែលខ្ញុំទិញមកវាកញ្ចប់អញ្ចឹងឯងអញ្ចឹងមុខម្ហូបជនជាតិជប៉ុនហ្នឹងគឺសារាយហ្នឹងអាចប្រើបានមុខម្ហូបច្រើនប៉ុន្តែថ្ងៃនេះខ្ញុំបង្ហាញមុខម្ហូបស្ងោរល្ពៅជាមួយនឹងសារាយហ្នឹងសិនណាចាភាសាជប៉ុនគឺ kombu ចាភាសាអង់គ្លេសគឺ king of seaweed ណា Japanese king of seaweedខ្ញុំបកថាស្ដេចសារាយសមុទ្រជប៉ុនអញ្ចឹងទៅស្រួលខ្មែរយើងគាត់ស្រួលហៅនេះគឺជាល្ពៅដែលយើងចាត់សបកមកល្ពៅនិយាយទៅល្ពៅខ្មែរយើងក៏បានដែរយើងយកអាស្អិតមកចាខ្ញុំវាកាត់ធំហើយម៉ាក់ក្មេងក៏ថាឲ្យតូចជាងនឹងបន្តិចក៏ខ្លាចវាក្រឆ្អិនអញ្ចឹងខ្ញុំក៏យកវាមកកាត់សបកដំបូងខ្ញុំអត់ចង់កាត់សបកអីព្រោះម៉ាក់ក្មេងគាត់ថាកាត់សបកក៏បានមិនកាត់ក៏បានចាហើយខ្ញុំភាគច្រើនខ្ញុំអត់កាត់សបកអីប៉ុន្តែម៉ាក់ក្មេងគាត់ឲ្យកាត់ខ្ញុំក៏កាត់ទៅចាហើយកាត់វាតូចបន្តិចដើម្បីឲ្យវាឆាប់ផុយនិយាយបងប្អូនចង់គោះក៏បានដែរយើងធ្វើដូចបបរល្ពៅអញ្ចឹងតែយើងកាត់ឲ្យធំក៏បានឲ្យតូចក៏បានស្រេចតែចិត្តយើងចាចិត្តបងប្អូននេះគឺជាល្ពៅដែលគេចៀនឆ្អិនស្រាប់នៅជប៉ុនវាលក់នៅក្នុង supermarket គឺមានចាតៅហ៊ូចៀនចាឆ្អិនស្រាប់អញ្ចឹងតែម្ដងសូមទោសបងប្អូនបើខ្ញុំនិយាយខុសអីកុំប្រកាន់ណាពេលខ្លះខ្ញុំនិយាយអញ្ចេះចិត្តខ្ញុំចង់និយាយអញ្ចេះប៉ុន្តែភាសាខ្ញុំនិយាយទៅវាចេញអីផ្សេងអញ្ចឹងជួនកាលខ្ញុំក៏អត់ដឹងខ្លួនដែរបងប្អូនយកវាមកកាត់មកតៅហ៊ូតុនហ្នឹងបងប្អូនបើសិនណាអត់មានលក់នៅតាម supermarket ទេបងប្អូនទិញតៅហ៊ូតុនឬក៏វារៀងតៅហ៊ូគេហៅតៅគ័រក៏បានដែរយកវាមកចៀនខ្លួនឯងមកក៏បានដែរចានិយាយទៅមុខម្ហូបមួយមុខហ្នឹងគឺយើងអត់ប្រើសាច់ទេណាបងប្អូនហើយបងប្អូនចង់កាត់មិនក៏បានដែរតែខ្ញុំចង់កាត់វារៀងប្រឆិតអញ្ចឹងណាអ្នកខ្លះគេកាត់វាជ្រុងរាងការ៉េអីចឹងទៅមុខម្ហូបជប៉ុននេះគឺ healthy food ជនជាតិជប៉ុនអ្នកណាក៏គេស្គាល់ដែរចាពេញនិយមជនជាតិជប៉ុនចូលចិត្តញ៉ាំល្ពៅផុសផ្អែមឆ្ងាញ់នៅស្រុកជប៉ុនចានិយាយខ្ញុំចិត្តឲ្យបងប្អូនរៀងជាត្រីកោណហើយល្ពៅក៏ខ្ញុំចិត្តឲ្យដែរចឹងឥឡូវខ្ញុំចង់ថ្លឹងវាសាក់មើលល្ពៅគឺឃើញ251ក្រាមចាហើយនេះគឺតៅហ៊ូ179ក្រាមព្រោះខ្ញុំចិត្តមុនខ្ញុំចិត្តខ្ញុំបានថ្លឹងវាអញ្ចឹងមុននឹងខ្ញុំលាយគ្រឿងផ្សំទឹកផ្សំរសជាតិខ្ញុំថ្លឹងវាឲ្យដឹងសិនអញ្ចឹងខ្ញុំដាក់ទឹកស៊ីអ៊ីវអានេះអត់ប្រៃទឹកស៊ីអ៊ីវហ្នឹងណាទឹកស៊ីអ៊ីវជប៉ុនបងប្អូនប្រើទឹកស៊ីអ៊ីវអីក៏បានដែរនេះគឺជាមីរីនចានិយាយទៅទឹកស៊ីអ៊ីវអត់សូវប្រៃ1ស្លាបព្រាបាយនិងមីរីនគេហៅស្រាផ្អែមរបស់ជប៉ុនហ្នឹងចំនួន1ស្លាបព្រាបាយកន្លះបើបងប្អូនអត់មានមីរីនហ្នឹងទេប្រើតែស្ករសសុទ្ធក៏បានដែរនេះគឺជាស្ករអំពៅខ្ញុំប្រើ1ស្លាបព្រាកាហ្វេហើយនេះគឺជាម្សៅស៊ុបជប៉ុនណាខ្ញុំដាក់ចិត្ត1ស្លាបព្រាកាហ្វេចាហើយខ្ញុំកូរវាចូលគ្នាមុខម្ហូបហ្នឹងយើងលាយគ្រឿងផ្សំរសជាតិវាឲ្យហើយមកចានេះគឺជា
តិចនិចរបស់ខ្ញុំបងប្អូនចង់ដាក់វាពេលដែលឆាក៏បានតែខ្ញុំលាយវាហើយចឹងវាស្រួលចូលជាតិគ្នាបានល្អហើយនេះគឺជាសារាយសមុទ្ររបស់ខ្ញុំណាស្ដាច់សារាយសមុទ្រហ្នឹងឥឡូវហ្នឹងវារីកហើយវាទន់ហើយឡើងស្រស់ល្អហើយចាបងប្អូនកុំភ្លេចអានេះមិនមែនជាវ៉ាកាម៉ែនៅក្នុងមីសូស៊ុបទេណាសារាយនេះក៏មិនមែនជាណូរីដែលគេយករំបាយជប៉ុនទេណាសារាយរបស់ជប៉ុនគឺមានច្រើនប្រភេទណាស់ប៉ុន្តែនេះគឺជាសារាយឈ្មោះខំបឺភាសាជប៉ុនខ្លះគេហៅខុនបឺខ្លះហៅថាខំបឺអញ្ចឹងការបញ្ចេញសំឡេងអឹមឬក៏អិនគឺដូចគ្នាភាសាជប៉ុនណាហើយពេលដែលគេវាស្ងួតក្រៀមគឺវារៀងអញ្ចឹងបងប្អូនអានេះក៏ក្រៀមដែរប៉ុន្តែគេហាលវារបៀបថាគេដកពីសមុទ្រមកមិនគេហាលវាអញ្ចឹងណាគេស្ងោរវាឆ្អិនហើយគេយកទៅហាលទៅវាវែងតែអ្នកខ្លះគេចិត្តជាចំណិតហាលឲ្យស្ងួតហើយលក់ចាសម្រាប់មុខម្ហូបផ្សេងឥឡូវខ្ញុំដាំដាក់ទឹកស្ងោរល្ពៅនិយាយពីទឹកគឺត្រូវតែដាក់ឲ្យលិចល្ពៅនិយាយទៅល្ពៅបងប្អូនយើងលៃណានិយាយទៅមុខម្ហូបមួយមុខហ្នឹងគឺឲ្យវាមានទឹកប៉បន្តិចនៅបាតចានពេលឆ្អិនណាឥឡូវហ្នឹងល្ពៅពេលខ្ញុំចំហុកខ្ញុំស្ងោរវាឆ្អិនហើយវារាងបែកតិចដោយសារហេតុអីល្ពៅហ្នឹងវាផុសហើយវាបែកតិចព្រោះម៉ាក់ក្មេកខ្ញុំក៏អាយុ84ឆ្នាំណាអញ្ចឹងខ្ញុំដាក់ស្ដាច់សារាយសមុទ្រចូលហើយនឹងដាក់តៅហ៊ូចូលហើយដាក់ទឹកផ្សំរសជាតិចូលចានិយាយទៅស្ដាច់សារាយសមុទ្រហ្នឹងយើងយកវាមកយើងអត់យកទឹកវាណាយើងយកតែវាមកយកមកដាក់ចូលចាហើយកូរវាថ្នមនៅលើភ្លើងហ្នឹងចាឆ្អិនហើយបងប្អូនងាយហ៎មុខម្ហូបហ្នឹងញ៉ាំឲ្យសុខភាពល្អទៀតសារាយសមុទ្រគឺវាសម្បូរជាតិរ៉ែញ៉ាំទៅវាជួយដល់រាងកាយយើងច្រើនណាហើយជនជាតិជប៉ុនញ៉ាំទៅធ្វើឲ្យអាយុវែងគេប្រាប់ថាញ៉ាំតៅហ៊ូឲ្យច្រើនញ៉ាំសារាយឲ្យច្រើនគឺយើងសុខភាពល្អចាមុខម្ហូបហ្នឹងគេញ៉ាំជាមួយបាយបងប្អូនជនជាតិជប៉ុនញ៉ាំវាជាអាហារថ្ងៃត្រង់ឬក៏អាហារពេលល្ងាចចាប៉ុន្តែផ្ទះខ្ញុំញ៉ាំអាហារពេលល្ងាចអត់ញ៉ាំបាយទេមុខម្ហូបហ្នឹងតើតើនឹងទឹកស៊ីអ៊ីវបងប្អូនសេរីរសជាតិខ្លួនឯងណាកុំដាក់តាមខ្ញុំ 100% ព្រោះទឹកស៊ីអ៊ីវខ្លះវាប្រៃណាអញ្ចឹងដាក់តិចឲ្យភ្លក់មើលសិននិយាយចឹងបងប្អូនកុំភ្លេចចុច like និង subscribe YouTube channel ខ្ញុំផងណានេះឆ្អិនណាបងប្អូនងាយបំផុតជនជាតិជប៉ុនគេញ៉ាំមួយបាយប៉ុន្តែផ្ទះខ្ញុំម៉ាក់ក្មេងប្តីខ្ញុំក៏ខ្លាចធាត់ណាស់គាត់ញ៉ាំអាហារពេលល្ងាចអត់ញ៉ាំមួយបាយទេហើយសារាយហ្នឹងពេលខ្លះកញ្ចប់ខ្លះគេលាយអំបិលហើយអញ្ចឹងបងប្អូនលាងឲ្យស្អាតកុំឲ្យមានជាប់ជាតិប្រៃនឹងសារាយហ្នឹងណាចាំយកមកដាក់នៅក្នុងស្ងោរល្ពៅហ្នឹងចាទុនឆ្ងាញ់គ្រប់ចាហើយល្ពៅឡើងផ្អែមនិយាយចឹងអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ